ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះបកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីមួយលឺសូមនមស្ការចំពោះបកណ្ណាដែលបានចូលរួមក្នុងកម្មវិធីផ្សាយបន្តទល់ជាមួយគ្នានារាត្រីថ្ងៃទី22នៅអេប្រិលរាជាណាចក្រកម្ពុជាថ្ងៃរសៀលទី22នៅសហគមន៍អឺរ៉ុបហើយនឹងព្រឹកថ្ងៃទី22ខែកុម្ភៈនៅសហរដ្ឋអាមេរិកខ្ញុំកណ្ណាអាត្មាភាពថ្ងៃនេះមានឱកាសបានចូលរួមផ្សាយធ្វើការជជែកពិភាក្សាគ្នាដេញដោលអំពីគោលការណ៍ EBA តើការគោរពអនុវត្តតាមគោលការណ៍ EBA អាចបាត់បង់អធិបតេយ្យជាតិខ្មែរទេប្រធានបទដ៏សំខាន់នេះគឺនឹងធ្វើការពិភាក្សាគ្នាជាមួយនឹងប្រដេចប្រគុណថេតធម្មរោបុនថនព្រះចៅអតកាវត្តបាញើនៃប្រទេសបារាំងព្រះអង្គនឹងចូលរួមធ្វើការបកស្រាយតាមទិដ្ឋភាពព្រះពុទ្ធសាសនាផងដូចជាទិដ្ឋភាពនយោបាយផងហើយខ្ញុំកណ្ណាអាត្មាមុននឹងធ្វើការពិភាក្សាដេញដោលទៅលើប្រធានបទនេះក៏សូមធ្វើការចំណាប់អារម្មណ៍ជុំវិញបញ្ហានៃការមានមតិផ្ទុយគ្នារឿងការអនុវត្តតាមគោលការណ៍ EBA ដែលកាលពីសប្តាហ៍កន្លងទៅនេះក្រុមបញ្ញវន្តជាន់ខ្ពស់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនហៅថាក្រុមបណ្ឌិតសភាចារនៅឯរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយសុទូចដែលនៅក្នុងសភូរបស់លោកកែមលីកើតធ្លាប់នយាយថាស្វាមាន5ប្រភេទស្វាត្រុសស្វាត្រេះស្វាទង្គត់និងស្វាប៉ាហ៊ីប៉ុន្តែស្វាប៉ាហ៊ីនេះរូស៊ីបានច្រើនជាងគេដោយសារស្វាប៉ាហ៊ីចេះរឹមចេះជ្រីងស្វាប៉ាហ៊ីនឹងគឺវាចេះលេងល្បែងទាំងល្បែងដូចេកនិងល្បែងដូដុល្លារល្បែងដូវីឡាល្បែងដូស្អីក៏ស្វាប៉ាហ៊ីអាចធ្វើបានដែរក្នុងការប្រៀបធៀបរបស់លោកមនិតកែមលីនៅពេលនោះគឺគាត់មិនហ៊ានវៃសុខទូចដោយសារលោកមនិតកែមលីធ្វើការនៅសាលាសុខទូចនៅពេលនោះទើបគិតតសេជាការប្រៀបធៀបអំពីស្វា5ប្រភេទស្វាទង្គត់ស្វាត្រុសស្វាត្រេះស្វាប៉ាហ៊ីជាដើមដូច្នេះតើមកដល់មុខនេះអ្នកណាជាស្វាប៉ាហ៊ីពិតប្រកបហើយយើងអាចមើលដឹងថាស្វាប៉ាហ៊ីពិតប្រកបគឺស្វាដែលរឹមជុំវិញឲ្យមនុស្សមើលបានជែកមកផ្លែឬក៏បានវីឡាមួយនេះជាអ្វីដែលយើងអាចធ្វើការប្រៀបធៀបបានហើយខ្ញុំកណារនិយាយមកឆ្អែតម្នាក់ឯងតើញាតិញោមដែលអញ្ជើញចូលរួមស្ដាប់ក្នុងបន្ទប់ផ្សាយនេះស្ដាប់បានសិនលេងខ្ញុំកណារអាត្មាភាពល្អទេនៅពេលនេះហើយមើលទៅ background សម្រស់នៃការផ្សាយថ្ងៃនេះស្រស់ស្អាតទេញាតិញោមអាត្មាធ្វើការបណ្ដើស្ដាប់មតិយុបល់ញាតិញោមបណ្ដើម្សិលមិញខ្ញុំកណារអាត្មាដាក់ភ្លើងនៅពីខាងក្រោយខ្នងញាតិញោមថាមិនស្អាតទេហើយញាតិញោមខ្លះក៏ចំអកថាអាត្មាធ្វើដូចព្រះចឹងមានភ្លើងរាកស្មីនៅពីក្រោយខ្នងអាត្មាឆ្នៃញាតិញោមនេះគឺជាជំនាញនិងចំណេះដែលចេះដោយខ្លួនឯងមិនជាមានការសិក្សាពីសាលារៀនអីទេគឺសិក្សាតាមរយៈការប្រឹក្សាជាមួយនឹងដៃគូមិត្តភក្តិជាប្រសង់ដែលចង់ធ្វើការបណ្ដើរជាតិក៏ចេះតែឆ្នៃទៅដូច្នេះថ្ងៃនេះឆ្នៃចុងក្រោយមកក៏បានព្រីឈើមកដុំនៅពីខាងក្រោយខ្នងហ្នឹងហើយមើលទៅដូចល្អអូខេឮល្អញាតិញោមដែលបានជឿនមកចូលរួមញោមនួនឆាឡេសអញ្ចឹងអរគុណសាជាថ្មីហើយវិលទៅនឹងបញ្ហានៃការមានមតិផ្ទុយគ្នាយើងឃើញថាទាំងរដ្ឋសភានិងរាជបណ្ឌិតសភាដែលជាស្ថាប័នកំពូលរបស់រដ្ឋបើមែនទែនទៅរាជបណ្ឌិតសភាមិនមែនដើទូ
ជាអ្នកបន្តរដ្ឋាភិបាលទេរាជបណ្ឌិតសភានេះគឺជាក្រុមធនាគារគូក្បាលដែលធ្វើការសិក្សាអំពីបញ្ហាជាតិនិងបញ្ហាសង្គមហើយលើកជាគោលនយោបាយជំរុញឲ្យអ្នកនយោបាយអនុវត្តប៉ុន្តែវាជាអកុសលដោយសារនៅក្នុងស្ថាប័នរាជបណ្ឌិតសភាកម្ពុជាយើងមានអ្នកដឹកនាំជាសវ៉ាបាហីទើបរឿមឆ្វែលជែកមួយស្និតនឹងជែកមួយស្និតគឺអំណាចដែលហ៊ុនសែនមានជែកអយទៅតាមក្រុមនិងតាមបពពួករបស់ខ្លួនហេតុដូច្នេះហើយបានយើងមើលឃើញថាការអនុវត្តទៅតាមគោលការណ៍របស់រាជបណ្ឌិតសភាដែលជាធនាគារគូក្បាលតសេគោលនយោបាយសិក្សាស៊ីជម្រៅតាមបែបវិទ្យាសាស្ត្រដើម្បីតសេចេញជាគោលនយោបាយដែលអាចអនុវត្តបានរួញឲ្យអ្នកនយោបាយអនុវត្តគឺពួករាជបណ្ឌិតសភាមិនបានធ្វើទៅតាមគោលការណ៍នោះទេផ្ទុយទៅវិញពួកគេបានខំប្រឹងបន្តតាមសិលេងជន់ផ្ដាច់ការដែលនិយាយយ៉ាងណាក៏រាជបណ្ឌិតសភានឹងបន្តតាមយ៉ាងនោះគឺវាបានផ្ទុយស្រឡះផ្ទុយទាំងស្រុងអំពីគោលការណ៍ដើមនៃរាជបណ្ឌិតសភាកម្ពុជាចិនរិនពូហើយថ្មីថ្មីនេះយើងឃើញថាប្រធានរាជបណ្ឌិតសភាដែលយើងឮថាជាស្វាបាហីឈ្មោះសុទូចគាត់បាននិយាយថាបើសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហ៊ានគោរពតាមគោលការណ៍ EBA ធ្វើឲ្យបាត់បង់អធិបតេយ្យជាតិគូឲ្យអស់សំណើចគូឲ្យចង់សើចគោលការណ៍ EBA គឺជាគោលការណ៍ពង្រឹងអធិបតេយ្យភាពក្នុងន័យសេដ្ឋកិច្ចជាតិរុងរឿងគ្មានប្រទេសណាមួយអាចមានឥទ្ធិពលនិងមានអំណាចគ្រប់គ្រងអធិបតេយ្យភាពរបស់ខ្លួនដោយអត់លុយកាក់ទេដោយអត់សេដ្ឋកិច្ចទេដូច្នេះ EBA គឺគេចង់បានរឿង3សំខាន់ចង់បានរឿងទី1គឺខ្មែរខ្លាំងនិងឯករាជ្យចង់បានរឿងទី2គឺខ្មែរមានលទ្ធិប្រជាធិបតេយ្យពេញលិញចង់បានទី3គឺខ្មែរមានការគោរពសិទ្ធិមនុស្សអាត្មាប្រើពាក្យថាខ្មែរវាច្រឡំបន្តិចគឺរដ្ឋាភិបាលខ្មែរគេចង់បាន3នេះខុសគ្នាពីគោលការណ៍របស់ក្រមចិនហើយនឹងយួនចិនអយជំនួយដែលជាចំណងមកចងកហ៊ុនសែនចងកទី1អយហ៊ុនសែនប្រើអំណាចធ្វើបាបពលរដ្ឋខ្លួនឯងចងកទី2អយហ៊ុនសែននឹងអនុគ្រោះអយចិននឹងយួននឹងមករស់នៅលើទឹកដីខ្មែរពេញលិញចងកទី3គឺអយជំពាក់បំណុលជំពាក់បំណុលចុងក្រោយអាចអស់កំពង់ផែសេអនុអាចអស់កំពង់ផែកោះកុងអាទាំងអស់នឹងបានបាត់បង់អធិបតេយ្យភាពប៉ុន្តែផ្ទុយទៅវិញគោលការណ៍ EBA អត់ឃើញមានចង់អយមានចំណងចងជាងទេគោលការណ៍ EBA គឺចង់អយគូរ៉បចង់អយខ្លាំងចង់អយឯករាជ្យទាំងអស់នឹងហើយដែលបណ្ឌិតស្វាបាហីឈ្មោះសុទូចឡើងមកបកស្រាយមិនមើលមេត្រានៃការអនុវត្ត EBA ច្បាស់លាស់ក៏លើកឡើងថា EBA នឹងអាចធ្វើឲ្យបាត់បង់អធិបតេយ្យភាពជាតិហើយក្រៅពីប្រធានរាជបណ្ឌិតសភាស្វាបាហីសុទូចបានលើកឡើងថាការគោរពការអនុវត្តឬក៏ការដើរតាមការចង់បានរបស់សហគមន៍អឺរ៉ុបតាមរយៈ EBA គឺបាត់បង់អធិបតេយ្យភាពយើងក៏ឃើញមានសមាជិករដ្ឋសភាឯកបៈមកពីគណៈបកប្រជាជនកម្ពុជាចេញពីទីវដាឬក៏ថាពន្ទាយទីវដាផ្លុំភ្លើងព្រុសភ្លើងដាក់
ប្រជាជនខ្មែរនឹងគេបានរៀបចំសំណើថ្មីរៀបចំធ្វើវិសោធនកម្មច្បាប់មាត្រា45ស្ទូនថ្មីអីបបោះគេនឹងតតទៀតនឹងថាអ្នកណាដែលជួយជំរុញឲ្យអន្តរជាតិកាត់ផ្តាច់ជំនួយពីព្រះរាជាណាចក្រកម្ពុជាគឺអ្នកនោះនឹងប្រឈមមុខនឹងមានទោសដូច្នេះអ្នកមានទោសមិនមែនតែគណៈបក្សសង្គ្រោះជាតិមិនមែនតែប្រជាពលរដ្ឋខ្មែរទេគឺអ្នកមានទោសសហគមន៍អឺរ៉ុបអ្នកមានទោសគឺសហរដ្ឋអាមេរិកព្រោះប្រទេសគេជាប្រទេសផ្ដាល់អំណោយជាប្រទេសម្ចាស់ជំនួយហើយយើងចោតប្រកាន់គេមានសិទ្ធិក្នុងនាមជាម្ចាស់គេអាចកាត់បានតើគេអាចដកបានតើលុយរបស់គេតើមិនលុយមេអូហ៊ុនសែននេះណាលុយរបស់សហគមន៍អឺរ៉ុបតើហើយក្រុមហ៊ុនសែននឹងខំបង្កើតច្បាប់ចែងពីទ្រង់ច្បាប់ចែងពីទ្រង់នៅក្បែរកន្លែងវិមានកន្លែងរាជបណ្ឌិតសភាណែនៅកន្លែងពុទ្ធសាសនបណ្ឌិតជិតនឹង Nagavel កន្លែងនឹងអាត្មាមិនហ៊ាននិយាយថាជាវិមានរដ្ឋសភាទេពីព្រោះគេដាក់ទ្រង់តំណាងរាស្ត្រគេដាក់ទ្រង់តំណាងរាស្ត្រឲ្យអនុម័តឲ្យលើកដៃតាមការចង់បានរបស់ជួនផ្ដាច់ការដូច្នេះពួកសមាជិកវិមានសភាចែងពីទ្រង់ចេញពីទ្រុងឲ្យមកអនុម័តច្បាប់ចោតឲ្យនឹងចាប់អ្នកណាហ៊ាននិយាយពីរឿង EBA ជំរុញឲ្យអន្តរជាតិកាត់ជំនួយចេញពីព្រះរាជាណាចក្រកម្ពុជាអ្នកនោះប្រឈមនឹងមានទោសដូចគ្នាដូច្នេះទាំងអស់នេះវាជារឿងមិនត្រឹមត្រូវជារឿងខ្លួនឯងចេញពីទ្រុងមកស្រែកខ្ទាត់រងាវតាមអំពើចិត្តឲ្យមិនព្រមមើលគោលការណ៍ច្បាស់លាស់ដែលគេចង់បាននឹងគឺពួកខ្លួនក្រិនតែជាក្រុមសត្វរងាវចេញពីទ្រុងមកជ្រុងថាអ្នកណាដែលទៀមទាឲ្យអនុវត្តគោលការណ៍ EBA ហ្នឹងគឺចាត់ទុកគេជាអ្នកមានទោសរឿងទាំងអស់ហ្នឹងខុសឆ្គងដោយខ្លួនឯងរឿងគេជំរុញឲ្យមានការអនុវត្ត EBA មិនមែនមកពីម្ចាស់ជំនួយហើយក៏មិនមែនមកពីប្រជាពលរដ្ឋខ្មែរនឹងប្រកែធ្វើបាតកម្មទេគឺឫសគល់នៃការជំរុញឲ្យមានការអនុវត្ត EBA នេះគឺការរំលាយគណៈបក្សសង្គ្រោះជាតិ16វិច្ឆិកា2017ហើយក្រោយពីនឹងមកហាមឃាត់គេមិនឲ្យគេចូលរួមធ្វើនយោបាយជាមួយអាទាំងអស់ហ្នឹងគឺជារឿងជាឫសគល់នៃបញ្ហាបើតាមគោលការណ៍ព្រះពុទ្ធសាសនាដើម្បីដោះស្រាយបញ្ហាមួយបានមនុស្សគ្រប់គ្នាត្រូវយល់ពីឫសគល់នៃបញ្ហាឬក៏រួចគេភាសាបាលីថាសមុដ្ឋាននៃបញ្ហាជាធាតឋានជារឿងដើមជាឫសគល់នៃបញ្ហាត្រូវសិក្សាអានឹងសិនថាបើសិនជាយើងគ្រាន់តែចាប់មើលឃើញតែស្លឹកឈើខាងចុងហើយធ្វើការព្យាករណ៍តែឈើប្រភេទនេះប្រភេទនោះមិនទាន់អាចទទួលយកជាចម្លើយឬក៏ថាជាដំណោះស្រាយបានទេគឺត្រូវស្គលឫសឈើនឹងឲ្យច្បាស់លាស់ស្គលដើមឈើនឹងរឹងមាំប៉ុណ្ណាបានយើងអាចធ្វើការព្យាករណ៍និងនិយាយបានជាគូលការច្បាស់លាស់ថាអាចជាហេតុផលពិតប្រាកដប៉ុន្តែនេះយើងនិយាយតែស្លឹកឈើគឺការដាក់នឹងទនកម្មទៅលើ EBA ប៉ុន្តែឫសគល់នៃការរំលាយគណៈបក្សសង្គ្រោះជាតិរំលោភសិទ្ធិមនុស្សបំផ្លាញឆន្ទៈប្រជាពលរដ្ឋយើងអត់មើលឫសគល់នៃបញ្ហាមួយចោតថាដើមឈើមកដើមមួយចោតថាស្លឹកឈើមកតងរឿងទាំងអស់ហ្នឹងជារឿងមិនត្រឹមត្រូវមួយអញ្ចឹងមុននឹងពាក្យពឿនដល់ការអធិប្បាយចំណុចនេះបន្ថែមខ្ញុំកណាលអាត្មាចង់អរិទ្ធនានិមន្តប្រតិភពគុណថេតធម្មរស់ប៊ុនថនឲ្យចូលរួមធ្វើអធិប្បាយជុំវិញព្រឹត្តិការណ៍នៃការធ្វើបាតកម្មនៅប្រទេសបារាំងធ្វើនៅកន្លែងណាហើយមានអ្នកចូលរួមមកពីណាខ្លះតើអ្នកចូលរួមទាំងអស់ដើម្បីទាមទារឲ្យមានការគោរពសិទ្ធិមនុស្សគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991នឹងអាចនឹងคลายខ្លួនទៅជាអ្នករងគ្រោះដោយសមាជិកសភាចេញពីទ្រង់មកធ្វើវិសោធនកម្មច្បាប់ចោតហិញចាប់ទេគណៈសូមអរិទ្ធនានិមន្តនិងប្តីប្រគុណថេតធម្មោរូបប៊ុនថនចូលរួមបកស្រាយបញ្ហានេះជុំវិញព្រឹត្តិការណ៍នៅក្នុងទីក្រុងប៉ារីសរដ្ឋនានិមន្តគណៈ
អូអើទៅមិនរួចទេគ្រូថនអើសំឡេងគ្រូថនអត់ឮចេញក្រៅណាឮចេញក្រៅអត់បានឥឡូវស្រេចបណ្ដោយើងធ្វើម៉េចទេកណាទៅម្នាក់ឯងសោកស្ដាយមែនទែនដែលយើងមិនអាចនិយាយរួមគ្នាបានឲ្យតែចូលដល់ Sky Whoop គឺអេរឺបណ្ដោយឥឡូវកណាចូលទៅ invite គ្រូថនកណាទៅម្នាក់ឯងទៀតឲ្យចាំមើលកណាចូលទៅ Facebook មើលកណាហៅគ្រូថនឯងចូលទៅ like Facebook មើលកណាហៅចូលតាម Facebook ញាតិញោមសូមអធិស្ឋានចាំបន្តិចដោយសារអេរឺបាត់ហើយកុំយឺតអាត្មាវាចាស់ពេកទៅហើយយើងទប់មិនបាននឹងដាក់កម្មវិធីច្រើនអេរឺគ្រូថនចុច like មកកណាអូខេឃើញមានណាចាំឃើញគ្រូថន like មកទីណាអូខេឃើញហើយមានណាចេះជួបប្រមួយគ្រូថននេះកណាឥឡូវកណា invite តាម Facebook វិញចូលមកគ្រូថនអូខេកំពុងរងចាំមើលឃើញលូតមកវាដាក់ថាម៉េចខាងគ្រូថនឯងអូខេប៉ុន្តែកណា invite គ្រូថនឯងហើយវាមកអោយចូលឥឡូវ invite រួចហើយអាយ៉ាមកកើតទេគ្រូថនដាក់គ្រប់ជ្រុងហើយមិនបានឥឡូវគ្រូថនឯងអាចមានធរណីការបានប៉ុន្តែអត់ឃើញរូបភាពកណានឹងដូរវិធីកណាដាក់សម្លេងគ្រូថនឯងចេញហើយគ្រូថនឯងមុនមានធរណីការមកមុនដែរទៅអត់ចេញទេគ្រូថនសុំទោសដាក់ណាអរគុណណាចុះចាំមើលកណារៀបទៀតស្ដាយដល់កម្មវិធីខំរៀបមកស្អាតណាអរគុណបាទចុះសូមអរគុណចំពោះការចូលរួមរបស់ប្រតិភគុណធិតធម្មរស់ប៊ុនថនទោះជាមានការខកខានមិនបានបកស្រាយដោយផ្ទាល់ជាមួយនឹងការផ្សាយនេះយ៉ាងណាក៏ដោយក៏យើងបានខំប្រឹងប្រែងអស់ពីលទ្ធភាពហើយដោយសារខ្ញុំកណាឆ្នៃកម្មវិធីដាក់ឲ្យទៅជាទូរទស្សន៍ហើយទំហំកុំព្យូទ័រ laptop របស់យើងនឹងវារត់មិនរួច
រត់មិនរួចទៅវា error ហើយប្រហែលជាសប្តាហ៍ក្រោយនេះនឹងបាន laptop ថ្មីខ្ញុំកណាអាត្មានឹងតរោជាវ laptop ថ្មីយោមោពន្រើអោយការងារនៃការផ្សព្វផ្សាយរបស់ខ្ញុំកណាអាត្មាភាពដែលកំពុងធ្វើការរួមគ្នាជាមួយនឹងលោកគ្រូធិតៈធម្មរបស់ប៊ុនថនហើយនឹងសមាជិកប្រសង់យើងនៅឯប្រទេសបារាំងអញ្ចឹងខ្ញុំកណាអាត្មាធ្វើការបកស្រាយបញ្ហានេះបន្ថែមទៀតពីរឿងអ្នកចោតប្រកាន់រឿង EBA អ្នកដែលនិយាយថាគោរពតាមគោលការណ៍ EBA គឺបាត់បង់អធិបតេយ្យភាពតើទស្សនៈរបស់បណ្ឌិតសុកទូចលើកឡើងកាលពីសប្តាហ៍មុនកន្លងទៅនេះវាអាចទទួលយកបានទេហើយសំណួរសុថាតើអធិបតេយ្យភាពខ្មែរអធិបតេយ្យភាពជាតិខ្មែរនៅត្រង់ណាតើគ្រាន់តែគោរពសិទ្ធិមនុស្សនិងគោរពគោលការណ៍សេដ្ឋកិច្ចពាណិជ្ជកម្មអាចបាត់បង់អធិបតេយ្យភាពទេខ្ញុំកណាអាត្មាជំរុញសំណួរនេះទុកឲ្យញាតិញោមពិចារណាសិនញាតិញោមអាចចេញជា comment បានរិនពូខ្ញុំកណាអាត្មារងចាំញាតិញោមធ្វើ comment ហើយនឹងធ្វើការបញ្យលបន្ថែមព្រោះដោយសារมันមានដៃគូពិភាក្សាអ៊ីនធឺណិតវាមិនដើររងចាំមើលមតិយោបល់ពីញាតិញោមជនរួមជាតិយើងដែលចូលរួមមកស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មាភាពសំណួរសុថាតើការគោរពតាមគោលការណ៍អធិបតេយ្យគោលការណ៍ EBA និងគោលការណ៍ GSP នៃសហរដ្ឋអាមេរិកអាចធ្វើឲ្យបាត់បង់អធិបតេយ្យភាពជាតិទេឬក៏ថាតើអធិបតេយ្យភាពជាតិខ្មែរនៅត្រង់ណាចិនដិនពូអញ្ចឹងញាតិញោមទាំងអស់គ្នាអាចធ្វើការបញ្ចេញទស្សនៈមតិយោបល់បានចំពោះមតិយោបល់ផ្ទាល់ខ្លួនដែលញាតិញោមមានការយល់ឃើញយ៉ាងណាយ៉ាងណានោះអាចចេញជាcomment នៅខាងក្រោមបានចិនដិនពូខ្ញុំកណាអាត្មានឹងស្រង់មតិយោបល់របស់ញាតិញោមដើម្បីនឹងធ្វើការឆ្លើយតបប៉ុន្តែមិនឃើញញាតិញោមមានសំណួរទេញោមណាឡែនស្មីតមានសំណួរទេញោមច័ន្ទរីថាច់មានសំណួរទេហើយញាតិញោមផ្សេងផ្សេងទៀតដែលបានអញ្ជើញចូលមកកាន់ក្នុងបន្ទប់ផ្សាយនេះហើយញាតិញោមមានសំណួរទេបដិបគុណទូទូមានសំណួរអីទេឬក៏មានមតិយោបល់អីទេសម្រាប់ការចែករំលែកក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នេះសូមចិនរិនពូញាតិញោមមានសំណួរទេដូចមិនឃើញមានញាតិញោមណាមានសំណួរនិងមានចម្លើយអីទេអញ្ចឹងខ្ញុំកណាអាត្មានឹងធ្វើការបកស្រាយម្នាក់ឯងដោយខ្លួនឯងបើសិនជាញាតិញោមអត់មានសំណួរទេមិនឃើញមានសំណួរញាតិញោមទេអត់ទេអូខេសាជាថ្មីរឿងអធិបតេយ្យភាពជាតិមិនមែនស្ថិតនៅលើការពង្រឹងអំណាចគ្រួសារទេ
អធិបតេយ្យភាពខ្មែរមិនមានស្ថិតនៅក្នុងការរត់តាមក្រុមផ្ដាច់ការនិងពួកចិនយួនទេអធិបតេយ្យភាពរបស់ខ្មែរសំដៅទៅលើរឿង3ទី1គឺប្រជាពលរដ្ឋមានសិទ្ធិចូលរួមចំណែកក្នុងការការពារបូរណភាពទឹកដីហើយមានសិទ្ធិគ្រប់គ្រងក្នុងការចូលរួមជីវភាពនយោបាយនិងសេដ្ឋកិច្ចនិងជាអធិបតេយ្យភាពរឹងមាំរបស់ជាតិមិនមែនអធិបតេយ្យភាពស្ថិតនៅប្រជាជនក្រក្រមអំណាចរបស់ជនផ្ដាច់ការសេដ្ឋកិច្ចខ្វះព្រឹកខ្វះល្ងាចអានឹងអត់មានអធិបតេយ្យភាពទេចិនរិនពូអញ្ចឹងអធិបតេយ្យភាពជាតិគឺស្ថិតនៅត្រង់ប្រជាពលរដ្ឋខ្មែរមានសិទ្ធិពេញលិញសិទ្ធិធ្វើនយោបាយសិទ្ធិបង្កើនសេដ្ឋកិច្ចហើយនឹងសុវត្ថិភាពរបស់ប្រជាពលរដ្ឋក្នុងការបញ្ចេញមតិអាទាំងអស់នឹងជាអធិបតេយ្យភាពអធិបតេយ្យភាពគឺសំដៅទៅលើប្រជាពលរដ្ឋម្ចាស់ប្រទេសមានសិទ្ធិពេញលិញហើយចូលរួមជីវភាពនយោបាយសេដ្ឋកិច្ចសាសនានិងជំនឿផ្សេងៗដោយសេរីគ្មានការបង្ខិតបង្ខំនិងការធ្វើទរណកម្មពីក្រុមអ្នកគ្រប់គ្រងរដ្ឋនោះគេហៅថាអធិបតេយ្យភាពជាតិប៉ុន្តែយើងមើលឃើញអធិបតេយ្យភាពជាតិរបស់ពួកអ្នកកាន់អំណាចធ្វើការបកស្រាយបន្លាចបន្លាចប្រជាពលរដ្ឋសពថ្ងៃនេះគឺគេបន្លាចថាបើសិនជាគោរពគោលការណ៍ EBA មានន័យថាអវយវ័យសពបែបយ៉ាងលើកលែងតែអាវុធជាពាក្យពេញភាសាអង់គ្លេស everything but arm EBA EBA នេះគឺជាប្រព័ន្ធអនុគ្រោះពន្ធឲ្យប្រទេសដែលមានការអភិវឌ្ឍតិចគេហៅភាសាអង់គ្លេសថា least development country គេផ្ដល់ឲ្យប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យទទួលបានឱកាសទទួលបានឱកាសនាំផលិតផលក្នុងស្រុកទទួលបានឱកាសបង្កើនសេដ្ឋកិច្ចរបស់ខ្លួនដើម្បីពង្រឹងសេដ្ឋកិច្ចហើយកាលណាប្រជាពលរដ្ឋមានសេដ្ឋកិច្ចរឹងមាំទើបធ្វើឲ្យអធិបតេយ្យភាពជាតិនឹងមានលក្ខណៈរឹងមាំប៉ុន្តែយើងអកុសលដែលមានស្ថាប័នកំពូលរបស់ជាតិគឺរាជបណ្ឌិតសភាកម្ពុជាបកស្រាយថាការគោរពគោលការណ៍ EBA គឺបាត់បង់អធិបតេយ្យភាពទស្សនៈនេះគ្រាន់តែជាទស្សនៈបិទបាំងការភ័យខ្លាចនិងការពៀអំណាចរបស់ជួនផ្ដាច់ការតែប៉ុណ្ណោះដោយអាត្មាបានលើកឡើងក្នុងពុបហេតុពីខាងដើមម៉ូអំបញ្ញមិញហើយថារាជបណ្ឌិតសភាជាធនាគារខួរក្បាលធ្វើការស្រាវជ្រាវសិក្សាពីបញ្ហាជាតិសរសេរចេញជាគោលនយោបាយជំរុញឲ្យអ្នកនយោបាយនិងរដ្ឋាភិបាលអនុវត្តប៉ុន្តែយើងមើលឃើញផ្ទុយថាពួកអ្នកដឹកនាំរាជបណ្ឌិតសភាកម្ពុជាคล้ายទៅជាអ្នកបន្តតរពួកអ្នកកាន់អំណាចទៅវិញវាដើរផ្ទុយស្រឡះមិនត្រឹមតែដើរត្រោពួកកាន់អំណាចប៉ុណ្ណោះទេថែមទាំងជួយបន្តថាអ្នកកាន់អំណាចសំឡាប់សិទ្ធិប្រជាពលរដ្ឋសំឡាប់ឆន្ទៈប្រជាពលរដ្ឋបំផ្លាញគោលការណ៍ប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សពួកអ្នកត្រោអ្នកកាន់អំណាចនឹងថាត្រឹមត្រូវអាទាំងអស់នឹងហើយដែលជារឿងមួយខុសឆ្គងហើយបើសិនជាគោរពអធិបតេយ្យគោរពគោលការណ៍ EBA តើបានអ្វីហើយការបាននឹងតើខ្មែរអាចមានសមមនុស្សរីករាយទេចិនដានពូបើសិនជាគោរពគោលការណ៍ប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA ទី1បានប្រជាពលរដ្ឋមានការងារធ្វើ
មានសេដ្ឋកិច្ចឯករាជ្យប្រជាពលរដ្ឋខ្លាំងទី2បានដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យពេញលេញទី3ប្រជាពលរដ្ឋខ្មែររស់នៅស្មើមុខស្មើមាត់ចំពោះមុខច្បាប់តាមច្បាប់កំពូលរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដូច្នេះគោលការណ៍ EBA ដែលគេបានចែងតាមកិច្ចព្រមព្រៀងជាមួយនឹងដៃគូអភិវឌ្ឍនិងដៃគូពាណិជ្ជកម្មគឺគេផ្អែកទៅលើច្បាប់រដ្ឋធម្មនុញ្ញរបស់ជាតិគឺច្បាប់ធម្មនុញ្ញខ្មែរហើយបើសិនជាយើងគោរព EBA វាបានអាហ្នឹងបានទាំង3សំខាន់ហ្នឹងប៉ុន្តែបើសិនជាបាត់ EBA តើបាត់អវ័យទៅវិញខ្មែរនឹងកើតអវ័យខ្លះនៅពេលហ្នឹងបើសិនជាបាត់ EBA រដ្ឋាភិបាលមិនគោរពតាមបាត់ទី1គឺបាត់ទីផ្សារការងារបាត់ទី2គឺបាត់ចំណូលសេដ្ឋកិច្ចហើយបាត់ទី3គឺបាត់ប្រជាធិបតេយ្យដែលបានដុសជាង20ឆ្នាំនៅក្នុងស្រុកខ្មែរបាត់ទី4គឺបាត់សិទ្ធិមនុស្សបាត់ការគោរពសិទ្ធិមនុស្សហើយយើងមើលឃើញគ្រាន់តែក្បែរចាប់ដំណើរការនៃការអនុវត្តគោលការណ៍ EBA យើងឃើញថាអញ្ញាធិបតេយ្យប្រើស្វ័យកំភ្លើងវ័យពរុតអញ្ញាធិបតេយ្យដុតផ្ទះប្រជាពលរដ្ឋដោយសារជំហរសេដ្ឋកិច្ចមិនអាចទ្រទ្រង់ទៅលើ EBA នឹងបានដូច្នេះយើងនៅសល់ពេលជាង10ខែទៀតមានន័យថា1ឆ្នាំអញ្ចឹងបើសិនជាចាប់ពីខែ10ឆ្នាំ2019នេះរដ្ឋាភិបាលមិនបានធ្វើការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សផ្ដល់សិទ្ធិឲ្យគណៈបកសង្គ្រោះជាតិធ្វើនយោបាយវិញទេគឺចាប់ដើមទៅសេរីបាយការជំរុញទៅដល់ការអនុវត្តអញ្ចឹងចុងឆ្នាំ2019ការអនុវត្តនីតិវិធី EBA នឹងចាប់ដើមអញ្ចឹងបើចាប់ដើមយើងបាត់អា4ដែលអាត្មារៀបអំបញ្ញមិញនេះក្រោយពីបាត់អា4នោះទៅតើហានិភ័យអ្វីនឹងកើតឡើងហានិភ័យ3សំខាន់ដែលនឹងកើតឡើងក្នុងព្រះរាជាណាចក្រកម្ពុជាទី1គឺបំណុលចិនវឿនកចិនអូយូកំពង់ផែកោះកុងចិនអូយូកំពង់ផែព្រះសីហនុហើយចិនចាប់ដើមអូយូខេត្តព្រះវិហារព្រោះខេត្តព្រះវិហារសម្បូររ៉ែសង្កសីរ៉ែដែកហើយដីដែលពួកចិនធ្វើកសិកម្មនៅទីនោះច្រើនរាប់សែនហិកតាដូច្នេះចិននឹងចាប់ដើមយកខេត្ត3យកកំពង់ផែ2ខេត្តទី1គឺយកខេត្តកោះកុងនឹងតែម្ដងខេត្តទី2គឺយកខេត្តព្រះវិហារខេត្តទី3គឺយកមណ្ឌលគិរីទាំងអស់នឹងជាប្រភពទុនធានដែលចិននឹងយកអញ្ចឹងចិនអត់ខ្វល់រឿងអោយជំនួយដាក់លក្ខខណ្ឌទេពីព្រោះសំខាន់ខេត្តណាមានទុនធានគឺចិនយកហើយចិនក៏កាយយកធនធានទាំងអស់ដែលមានតម្លៃមហាសាលដើម្បីទៅទប់ទល់នឹងបំណុលដែលចិនចងអយនោះបំណុលដែលចិនផ្ដល់អយនោះអាទាំងអស់នឹងហើយបើអត់បាត់ EBA គឺបាត់អានឹងអញ្ចឹងសូមអោយញាតិញោមជនរួមជាតិមេត្តាចូលរួមទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីការពារ EBA ហើយថ្មីថ្មីអាត្មាបានឃើញពួករដ្ឋសភាគេចាប់ដើមធ្វើការអនុម័តច្បាប់ដាក់បន្ទុកទៅលើអ្នកណាដែលចូលរួមសកម្មភាពសកម្មទៅលើការទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងការគោរពនៃគោលការណ៍ EBA នេះគឺគេចោតប្រកាន់ថាមានទុះដោយសាររុញឲ្យអន្តរជាតិផ្ដាច់ជំនួយពីកម្ពុជាតើប្រជាពលរដ្ឋខ្មែរមួយនគរអាចមានទុះទេហើយបើរដ្ឋាភិបាលខ្មែររៀបច្បាប់រៀបចំតាក់តែងច្បាប់ចាប់ប្រជាពលរដ្ឋមួយប្រទេសមានន័យថាជាច្បាប់ក្នុងសម័យកាលមហាលូតផ្លោះមហាអស្ចារ្យព្រោះពលពតគេធ្វើអញ្ចឹងដែរក្នុងសម័យកាប់សម្លាប់គេធ្វើអញ្ចឹងដែរអ្នកណាប្រឆាំងជាមួយនឹងអង្គការគឺគេយកទៅអប់រំមានគុលធ្នោតនិងធៀងធ្នោតជាដើម
មានគល់ឫស្សីនិងធាងធ្នោតជាដើមដូច្នេះឥឡូវយើងគ្រាន់តែធ្វើការទៀមទាឲ្យមានការគោរពសិទ្ធិមនុស្សឲ្យរក្សាស្ថិរភាពសេដ្ឋកិច្ចនិងទីផ្សារត្រូវបានរដ្ឋសភាចេញពីទ្រង់នាំគ្នាអនុម័តច្បាប់ចាប់អ្នកដែលទៀមទាឲ្យមានការគោរពសិទ្ធិមនុស្សនិងរក្សាទីផ្សារសេដ្ឋកិច្ចនិងនយោបាយនៃទីផ្សារការងារទាំងអស់នឹងវាមិនខុសគ្នាពីសេណារីយ៉ូរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែ20ថ្ងៃទេគឺដូចគ្នាបេះបិទពីព្រោះក្នុងសម័យមហាលូតផ្លោះមហាអស្ចារ្យអ្នកណាហ៊ានទីទានអង្គការអ្នកនោះជាសត្រូវរហូតដល់មានពាក្យស្លោករបស់ពួកអង្គការសម័យមហាលូតផ្លោះមហាអស្ចារ្យគឺប្រើពាក្យស្លោកថាជំទាស់ខ្មាំងប្រឆាំងខ្មោចដូច្នេះអ្នកណាជំទាស់អង្គការគឺខ្មាំងអ្នកណាប្រឆាំងនឹងអង្គការកើតខ្មោចតាមរយៈការអប់រំយ៉ាងណាមិញសេណារីយ៉ូនៃការរៀបចំធ្វើច្បាប់នៅក្នុងពេលខាងមុខនេះគេធ្វើវិសោធនកម្មបន្ថែមទៅលើច្បាប់មាត្រា45ថ្មីស្ទូនប្រមាណរបស់គេនឹងគឺគេរឹតបន្តឹងទៅលើអ្នកណាដែលចូលរួមទៀមទាជំរុញឲ្យមានការគោរពសិទ្ធិមនុស្សគោរព EBA ហើយបើមិនគោរពកាត់ផ្តាច់ជំនួយគេចាត់ទុកអ្នកចូលរួមជំរុញនឹងថាជាអ្នកមានទុះដោយសារធ្វើឲ្យអន្តរជាតិកាត់ជំនួយពីកម្ពុជាប៉ុន្តែគេភ្លេចគិតថាអ្នកធ្វើឲ្យគេកាត់ជំនួយគឺទូអង្គអ្នកដឹកនាំរដ្ឋមានត្រកូលហ៊ុននឹងជាដើមហើយឥឡូវត្រកូលហ៊ុនបញ្ជាមន្ត្រីនៅក្នុងទ្រុងគឺទ្រុងដែលនៅក្បែរនាការវើលបច្ចុប្បន្នចេញមកបង្កើតច្បាប់ថាអ្នកណាចូលរួមជំរុញគឺគេចាប់ដើមចាត់វិធានការកាត់ទូសអ្នកនោះដូច្នេះយើងទាំងអស់គ្នាមានប្រសងផងមានញាតិញោមជនរួមជាតិផងមានសហរដ្ឋអាមេរិកផងមានអឺរ៉ុបផងជាអ្នកចូលរួមជំរុញឲ្យមានការអនុវត្តគោលការណ៍ EBA ច្បាស់លាស់គេចាត់ទុកពួកយើងថាជាអ្នកប្រឆាំងប្រឈមមុខនឹងមានទូសដូច្នេះយើងព្រមឲ្យគេកាត់ទូសយើងណាតើយើងព្រមទទួលគល់រស័យដូចសម័យ3ឆ្នាំ8ខែ20ថ្ងៃទេប្រកាសណាសម័យបច្ចេកវិទ្យាគេហៅយុគសម័យថ្មីនេះគឺយើងមិនអាចរងចាំមិនអាចនៅចាំអោយពួកជនផ្ដាច់ការប្រហារជីវិតយើងហើយក៏យើងមិនរងចាំអោយពួកជនផ្ដាច់ការកាត់ទូសពួកយើងដោយសារយើងជំរុញអោយមានការគោរពសិទ្ធិមនុស្សទេអ៊ីនដិនពូអាទាំងអស់នេះខ្ញុំកណាថ្មាគិតថាទួលតែញាតិញោមជន់រួមជាតិខ្មែរចូលរួមចំណែកទាំងអស់គ្នាទើបជាតិយើងគង់វង្សចិនដានពូបើយើងមិនចូលរួមទាំងអស់គ្នាទេជាតិក៏មិនគង់ទីផ្សារក៏បាត់វិបត្តិនយោបាយក៏កើតមានសេដ្ឋកិច្ចក៏កើតមាននៅពេលនោះកលាហលនៅក្នុងប្រទេសយើងកលាហលនៅក្នុងជាតិរបស់យើងនឹងកើតមានហើយចិនដានពូអញ្ចឹងខ្ញុំកណាថ្មាគិតថាការចូលរួមបញ្ចេញទស្សនៈយុបលដើម្បីផ្ដល់ឱកាសឲ្យញាតិញោមបានស្វែងយល់បន្ថែមសម្រាប់ថ្ងៃនេះល្មមសំរុំដែលញាតិញោមអាចចូលរួមធ្វើការថ្លឹងថ្លែងយោទៅត្រេះរិះហើយនឹងពិចារណាក្នុងការចូលរួមទប់ស្កាត់កុំឲ្យវិបត្តិប្រល័យពូជសាសន៍កើតឡើងជាលើកទី2ពីព្រោះក្រុមអ្នកបង្កើតរបបប្រល័យពូជសាសន៍គឺក្រុមបច្ចុប្បន្ននេះឯងហើយក្រុមអ្នកអនុវត្តតាមគោលការណ៍ប្រល័យពូជសាសន៍បង្កើតច្បាប់ចោតនិងចាប់អ្នកណាយន្តើខ្មាំងអ្នកណាប្រចាំខ្មោចគឺក្រុមតែមួយដូច្នេះហើយបើញាតិញោមមិនចាប់ដើមចូលរួមជួយនៅពីនេះទេអាត្មាគិតថាពួកយើងនៅតែជាជនរងគ្រោះក្នុងទស្សវត្សដែលគេធ្វើទរណកម្មឬសិទ្ធិសេរីភាពរបស់ពួកយើងចិនដានពូហើយសារជាថ្មីម្ដងទៀតខ្ញុំកណាអាត្មាសូមកោតសរសើរសារជាថ្មីចំពោះបករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានចូលរួមធ្វើបាតកម្មទៀមទាយុទ្ធធัวយ៉ាងសស្រាក់សស្រាំនៅក្នុងទីក្រុងប៉ារីស
ប្រទេសបារាំងនៅថ្ងៃនេះហើយមានប្រសង់ដែលមានសុឆន្ទៈសង្គ្រោះដល់បរិស័ទបានចូលរួមជាច្រើនអង្គថ្ងៃនេះចឹងខ្ញុំកណាអាត្មាសូមកោតសរសើរនិងអរប្រគុណចំពោះការចូលរួមរបស់ប្រគុណម្ចាស់គ្រប់អង្គនៅក្នុងទីក្រុងប៉ារីសថ្ងៃនេះចឹងការផ្សាយរបស់ខ្ញុំកណាអាត្មាធ្វើការពិភាក្សាវិភាគពីបញ្ហាសង្គមខ្លីៗសរុបសេចក្តីប៉ុនេះសូមចម្រើនពរលានិងថ្វាយអង្គមលាបកណាប់គុណម្ចាស់គ្រប់អង្គ